លំហាត់ទី35 limit ខិតចិត្ត11សំទោសខិតចិត្ត1នៃបាទ x សេគុណ3ដល់នឹង x ការ៉េបូក x 11ចែកឲ្យ x 11ចឹងបើសិនជាយើងមើលបើសិនជាយើងជួតម្លៃ1ចូលនឹងតម្លៃ x ចឹងតម្លៃវាគឺស្មើនឹងបាទចឹង limit វារៀងមិនកំកំមត់មានរៀង0ឬ0បាទរៀងមិនកំណត់ចឹងជីទឹកតោដែលលីមីតណាដែលមានរៀងមិនកំណត់យើងត្រូវទាញកតាណាដែលធ្វើវា0សិនចឹងកតាដែលធ្វើវា0វាមើលភាពបែកគឺ x ដោះ11ចឹងកតាដែល x 11គឺស្មើវា0ចឹងភាពយកធ្វើយ៉ាងម៉េចដើម្បីទាញ x 11ចេញជាកតាដើម្បីសម្រួលអាភាពបែកនឹងបានបាទចឹងភាពយកដើម្បីចាប់កតា x 11បានយើងមើលទៅលើបាទទី1ចំណុចសំខាន់កន្លែងនេះយើងមាន x 11ហើយមកកតាឲ្យចឹងកតានេះកតាដែល2នេះដែលមិនទាន់មានកតា x 11ចឹងយើងទាញ x ការ៉េចេញជាកតាទៅជាបាន x 11ពេលនោះ x 11ដូចគ្នាយើងអាចចាប់វាចេញជាកតាដូចគ្នាពេលនោះយើងអាចសម្រួលវាពេលនោះយើងបានកន្សោមថ្មីគឺ limit x កាត់ចិត្ត1នៃ x ការ៉េបូក1គឺស្មើនឹង1ការ៉េបូក1គឺស្មើ2ចឹងលំហាត់ទី35 limit x កាត់0សំទៅ limit x កាត់ចិត្ត1នៃការ៉េ x គុណ3ដល់ x ការ៉េបូក x ដល់1បាទចាច់ x ដល់1គឺស្មើនឹង2បាទនេះគឺជាលំហាត់ទី35